សម្ដេចពិជ័យសេនាតេជោបាញ់អពានិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានផ្ដល់អនុសាសន៍ចំនួន3ចំណុចដល់គណៈកម្មាធិការចម្រុះកិច្ចការព្រំដែនក្រសួងស្ថាប័នពាក់ព័ន្ធទាំង35ដើម្បីយកតើអនុវត្តកាយងារព្រំដែនជាមួយប្រទេសជិតខាងឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀត ការបដើអនុស្សាសទាំង3ចំណុចរបស់សម្ដេចពិជ័យសេនាធិបាញ់បានធ្វើឡើងនៅព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2020នៅក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាតំណាងសម្ដេចតាចូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រកុលផែនទីឋានលេខាប្រំដែនគោកខ្នាត1លើ25000ជូនដល់ក្រសួងស្ថាប័នពាក់ព័ន្ធចំនួន35ដើម្បីយកទៅប្រាស្រ័យវិធីនេះបានប្រ rup ធ្វើឡើងនៅឯវិមានសន្តិភាពអនុស្សាសទាំង3ចំណុចនេះរួមមាន ទី1ខិតខំរួមគ្នាបំពេញភារកិច្ចដ៏មានសារៈសំខាន់និងជាប្រវត្តិសាស្ត្រក្នុងការបញ្ចប់ការងារខណ្ឌសីមានិងបោកបង្គោលព្រំដែនគោកដែលនៅសល់ឲ្យបានបញ្ចប់ជាស្ថាពរតាមការណែនាំរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែនបានដាក់ចេញក្នុងគោលបំណងពង្រឹងបន្ថែមទៀតលើកិច្ចការពីអធិបតេយ្យភាពបូរណភាពទឹកដីនៃយើងទី2ក្របក្រសួងស្ថាប័ននិងអាជ្ញាធរដែនដីដែលទទួលបានផែនទីឋានលេខាព្រំដែន ຂະໜາດ1លើ25,000ນີ້ສົມໄທຣະສານອອຍບານກົງວົງຢູ່ຊ្នាំនឹងຍົກຕະປາປາປາໄດ້ສະມາລະໄດຕໂຕຄໍໄທໃນການບໍາລຸງປະຍັດຈິດເມດຕຸພຸມໃນເຈິງປະກອບໄດ້ປະສິດທິພາບຄູຫນຶ່ງສົມອຸປະວະນີລດາປະຈີປະພອນສົມໂຈຮ່ວມຈືມួយຄະໄທຣະສານບັງກໍປົມດ່ານອອຍບານລໍສະຖັດສະຖේກົງວົງຫນຶ່ງຮ່ວມຄະປາຍຄາຍດໍາບົນປົມດ່ານອອຍຕើຈີປົມດ່ານສັນຕິພາບມັດທະພຽບສະຫະປະຕິບັດການ និងអភិវឌ្ឍជាតិនិរន្តរដើម្បីភាពសុខសាន្តរបស់ប្រទេសជាតិតរៀងទៅទី3ស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធរដ្ឋបាលមូលដ្ឋានគ្រប់លំដាប់ថ្នាក់ត្រូវចាត់វិធានការតាមផ្លេចច្បាប់ឲ្យមានប្រសិទ្ធភាពទាន់ពេលវេលាចំពោះជនទាំងឡាយណាក្រមណាម្នាក់ឬគណៈបណ្ណាមួយឬចលនាក្នុងសង្គមនាំឲ្យគ្រោះថ្នាក់ប្រទេសជាតិនិងប្រជាជនតាមរយៈការធ្វើឲ្យបែកបាក់សាមគ្គីជាតិនិងឯកភាពជាតិបង្កឲ្យមានអរិភាពជាតិសាស និងការបង្កងប្រឆាំងទំនៀតទំងមត្តភាពសហប្រតិបត្តិការនិងអ្នកចិត្តខាងល្អជាប់ប្រំដែនគ្នា